សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Sukubusu ពេលនេះខ្ញុំបាទកំពុងតែនៅលើកំពង់ផែនៅភូមិកោះតូចនៅលើកោះរងហើយបន្តិចទៀតខ្ញុំនឹងថតផ្ដិតយកទិដ្ឋភាពនៅលើភូមិកោះតូចជូនបងប្អូនទស្សនាចាប់តាំងពីជំងឺ COVID រីករាលដាលអស់រយៈពេលជាង2ឆ្នាំកន្លងមកកន្លែងទេសចរនិងតំបន់ទេសចរផ្សេងៗទៀតគឺមានសភាពស្ងប់ស្ងាត់ឥឡូវនេះ COVID ក៏បានស្ងប់ស្ងាត់ទៅវិញហើយហើយខ្ញុំបាទក៏បានមកដល់ភូមិកោះតូចម្ដងទៀតហើយក៏បានថតផ្ដិតយកទិដ្ឋភាពនៅលើនេះជូនបងប្អូនទស្សនានេះគឺជាទិដ្ឋភាពផែម្ខាងទៀតដែលយើងអាចធ្វើដំណើរពីក្រុងព្រះសីហនុតាមរយៈ speedboat គឺ island speedboat មកកាន់ទីនេះប្រហែលជា45នាទីយើងនឹងមកដល់ភូមិកោះតូចហើយភូមិកោះតូចគឺនៅលើកោះរងហើយកោះរងយើងនេះគឺមានទំហំ78គីឡូម៉ែត្រការ៉េហើយមានប្រវែង 15.16 គីឡូម៉ែត្រឯទទឹងកន្លែងខ្លះគឺ4ទៅ5គីឡូម៉ែត្រឯកន្លែងដែលធំនោះមានទទឹងដល់ទៅ 8.78 គីឡូម៉ែត្រឥឡូវនេះសូមបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅកាន់ភូមិកោះតូចជាមួយខ្ញុំបាទដើម្បីទស្សនាថានៅលើភូមិកោះតូចមានអ្វីខ្លះបងប្អូនទាំងអស់គ្នានេះគឺជាក្រុមទេសចររបស់ខ្ញុំបាទស៊ូគូមូស៊ូភ្ញៀវរបស់ខ្ញុំគាត់កំពុងតែដើរកំសាន្តនិងដើរទស្សនានៅលើភូមិកោះតូចនេះហើយអ្នកខ្លះក៏បានចូលទិញកាហ្វេទៅអ្នកខ្លះក៏ចូលទិញនំគ្រក់អ្នកខ្លះក៏ចូលទៅញ៉ាំនំបញ្ចុកឬថានំបញ្ចុកនៅទីនេះគឺឆ្ងាញ់ដូច្នេះគាត់នំបញ្ចុកតែនំបញ្ចុកនំកោមិនទេពើមិនបញ្ចុកខ្ញុំអញទេមិនបានហៅថានំកោះពីព្រោះវាអត់បញ្ចុកខ្ញុំអញវាអត់បញ្ចុកយើងទេអើវាកោះយើងតែឈប់ឈប់អូនគេស្គេតប្រាប់ថានំហ្នឹងនំបញ្ចុកតាអឺឆៃអត់មែនទេអត់មែននំបញ្ចុកទេនំកោះនំកោះចុះពីទូកមកដើម្បីចុះទៅញ៉ាំនំបញ្ចុកនិងញ៉ាំនំគ្រក់ហើយឥឡូវនេះខ្ញុំក៏ឆ្លៀតពេលដើរថតជូនបងប្អូនទស្សនាហើយចង់ជម្រាបប្រាប់ពុកម៉ែបងប្អូនថានៅលើកោះនេះគឺនៅត្រង់ចំណុចភូមិកោះតូចនេះគឺងាយស្រួលបំផុតសម្រាប់អ្នកទេសចរដែលគាត់ដើរលេងបែបសន្សំសំចៃគាត់អាចគេងនៅទីនេះគឺអាចគេង homestay គេង guest house គេងទស្សនៈខ្នាតធំសន្តាគារខ្នាតធំក៏មានគឺមានចាប់តាំងពី9ដុល្លារឡើងទៅរហូតដល់100ដុល្លារហើយក៏មានហាងជាច្រើនមានតាំងពីហាងម៉ាស្សាធ្វើសរសៃមានហាងកាហ្វេមាន restaurant ជាពិសេសក៏មានហាងចិនគឺបងប្អូនជនជាតិចិនគាត់មករស់ស៊ីនៅទីនេះតែម្ដងហើយក៏មានកន្លែងជួលទូកដើម្បីជិះទៅស្ទូចត្រីជិះទៅមើលការថ្មក៏មានคลีนิกមន្ទីរពេទ្យនិយាយទៅនៅលើនេះគឺមានសពបែបយ៉ាងតែម្ដងឯតម្លៃវិញនៅទីនេះគឺសមរម្យគឺយើងអាចហូបបែបលក្ខណៈមួយចានក៏បានដូចជាបាយឆាអីអញ្ចឹងទៅឬក៏កន្ទាវឬក៏ញ៉ាំភីសាក៏មានដែរហើយឥឡូវនេះយើងដើរទៅមុខបន្តិចដើម្បីទស្សនានៅឯចុងកោះនោះចុងកោះហ្នឹងគឺមានឆ្នេរគេហៅថាឆ្នេរ Wide Big គឺបងប្អូនអាចទៅហែលទឹកលេងនៅទីនោះក៏បានឯអ្នកខ្លះគាត់ចូលចិត្តហែលនៅទីនេះឯចំណែកអ្នកដែលចូលចិត្តស្ងប់ស្ងាត់គឺអាចហែលនៅចុងកោះនៅម្ដុំគឺ Wide Big ពោះ Wide Big ទៅគឺមាន Tree House ឯកន្លែង Tree House ហ្នឹងគឺមានខ្សាច់ពណ៌លឿង
នៅលើកោះតែមួយនេះគឺមានខ្សាច់ដល់ទៅ2ពណ៌គឺត្រង់ចំណុចខ្លះហ្នឹងគឺ white big គឺខ្សាច់សតែម្ដងឯចំណុចខ្លះទៀតនៅច្រងមកខាងទៀតនេះគឺខ្សាច់ពណ៌រៀងលឿងដែលបរទេសចូលចិត្តមកទីនោះពួកគាត់និយមហៅថា golden sand អូខេសូមបងប្អូនបន្តការទស្សនាទៅមុខទៀតហើយដោយសារនេះខ្ញុំនិយាយបែបឆៅឆៅនិយាយអត់មានរៀបរៀងទុកជាមុនអញ្ចឹងបើសិនជាមានទាស់ខុសត្រង់ណាក៏សូមខន្តីអភ័យទោសហើយចង់ជម្រាបប្រាប់ពុកម៉ែបងប្អូនសូមបីតជនបតេក៏គាត់មកលក់កាហ្វេនៅទីនេះដែរអញ្ចឹងបាននិយាយថានៅលើភូមិកោះតូចនឹងគឺមានសពបែបយ៉ាងមានតាំងពីលក់សម្លៀកបំពាក់មួកគ្រឿងទេសចរក្របដាប់មុជទឹកអីមានទាំងអស់ឯអ្នកបើកវិញក៏មានតាំងពីចិនមានតាំងពីអឺរ៉ុបមានតាំងពីខ្មែរយើងឃើញថាកន្លែងខ្លះមាន NM ទៀតមាន NM មកបើកទៀតអញ្ចឹងណាអូខេចំណែកហាងកាហ្វេមួយនេះគឺពួកខ្ញុំបានទិញហូបហើយថកែនេះជន់បតេសហើយគាត់គឺជាអ្នកឆុងដោយខ្លួនឯងតែម្ដងរសជាតិមានអីឆ្ងាញ់ដែរតាហើយឥឡូវយើងបន្តទៅមុខទៀតមើលថាមានអីទៀតតិចទៀតនោះភៀវខ្ញុំគាត់ចូលចិត្តញ៉ាំនំគ្រក់គាត់អេនិយាយដល់នំគ្រក់គឺដល់បាត់អីអីលក់នំគ្រក់អ่ะចាអើមកដូចអីតើការម៉ានដែរមកដូចប្រហែលដូចអ្នកជំនាញអ่ะស្អីនេះចាអ្នកជំនាញហ្នឹងអូអីមកបើករីសតបើករោងចក្រលក់នំគ្រក់ហ្នឹងអ่ะនំគ្រក់ហ្នឹងអូមកសមុទ្រទៀតអ ó ចាហើយនេះអាមេរិកចូលទិញលឿនអូនេះគាត់ចាក់នំគ្រក់នឹងចាក់ឲ្យតានេះអ្នកអាមេរិកម្នាក់ហ្នឹងនេះមើលអូនេះសុខស្មៃលក់អោយទេមើលអ្នកឈោចាំទិញគ្មានគាត់គ្មានរវល់ហើយរវល់តែម្នាក់ពាក់មួកនោះអូខេបងប្អូនឥឡូវនេះខ្ញុំគេចចេញពីភៀវខ្ញុំហើយគាត់កំពុងតែ enjoy ជាមួយនឹងការចាក់នំគ្រក់ហើយកន្លែងនេះមានលក់ត្រីឥឡូវនេះខ្ញុំគេចចេញពីភៀវដើម្បីទៅថតប្រឌិតយកទស្សនភាពជូនបងប្អូនទស្សនាហើយដើរមកដល់ទីនេះគេចយ៉ាងណាក៏គេចមិនផុតឥឡូវនេះបានមកជួបក្រុមខ្ញុំទៀតហើយគឺកំពុងតែជួបនឹងបងប្អូនឆៃគាត់កំពុងតែលើកតុងរបស់ខ្ញុំគឺតុងសុគូប៊ូសុឥឡូវតែយើងគេចមែនតើម្ដងនេះគឺយើងធ្វើដំណើរទៅថតនៅឯខាងមុខទៀតដើម្បីជូនបងប្អូនទស្សនាឃើញថានៅទីនេះគឺចាប់ផ្ដើមរៀបចំឡើងវិញបណ្ដាហើយបន្ទាប់ពីកូវីដបានសម្រាកមិនសូវមានភៀវមកនោះក៏មានហាងខ្លះក៏គាត់បានបើកឡើងវិញតែក៏នៅមានហាងខ្លះមិនទាន់បានបើកហើយឃើញថានៅទីនេះគឺនៅមានភាពដូចថាមើលទៅវារៀងស្ងប់ស្ងាត់កន្លែងខ្លះអត់បើកកន្លែងខ្លះបើកអញ្ចឹងណាហើយកន្លែងខ្លះក៏អ៊ូអហើយឆ្នេរខ្សាច់វិញក៏មិនសូវជាបានដូចថាថែរក្សាប្រមាណទេអញ្ចឹងយើងសង្ឃឹមថាទាំងអ្នកលក់នៅទីនេះក្តីទាំងអ្នកមកកំសាន្តនៅទីនេះក្តីសូមរួមគ្នាសម្អាតឆ្នេររួមគ្នាស្រឡាញ់បរិស្ថានស្រឡាញ់ឆ្នេរស្រុកយើងស្រឡាញ់ធម្មជាតិស្រុកយើងហើយកុំចោលសំរាមផ្ដេសផ្ដាសសូមទុកដាក់សំរាមនៅក្នុងធុងឯចំពោះអ្នកលក់វិញក៏សូមឲ្យមានធុងសំរាមសម្រាប់ឲ្យភ្ញៀវដាក់អូខេនេះគឺជាការសំណូមពរពីខ្ញុំបាទសុគុបុសុបើសិនជាមានទាស់ខោអីក៏សូមខន្តីអភ័យទោសបងប្អូនទាំងអស់គ្នានេះគឺជាផ្ទះសំណាក់ឬក៏ guest house នៅទីនេះហើយនៅមុខយើងនេះគឺជា restaurant ដ៏ធំមួយប៉ុន្តែឥឡូវបានផ្អាកទៅហើយទីនេះគឺមានឡានសម្រាប់ជួលជិះតាមខ្សាច់ឬក៏ជិះចូលព្រៃគឺនៅក្នុងព្រៃនៃកោះរងនេះខាងលើនោះគឺមានកន្លែងជាខ្សែរត់ដែលហៅថា zip line ហើយកន្លែងនេះក៏ជាកន្លែងសម្រាប់ជួលខោអាវមុជទឹកជួលប្រដាប់ប្រាមុជទឹកវ៉ែនតាស្អីស្អីដើម្បីទៅរឹបទឹកមើលផ្កាថ្ម
ហើយនិយាយពីភេសជ្ជៈវិញនៅទីនេះស្អីក៏មានដែរមិនចាំបាច់យួរមកនាំទៅចុកដៃទឹកសុទ្ធអីហ្នឹងមិនចាំបាច់យួរមកទេបងប្អូនអើយមកដល់ទីនៅទីនេះតម្លៃក៏ផាក់ផែលគ្នាទឹកសុទ្ធមកដប 10,000 ដូចតែគ្នាទេលើកលែងតែយើងផឹករបស់ណារៀងថ្លៃវីស្គីស្អីបើស្ិនតែយើងផឹកត្រឹមតែទឹកសុទ្ធឬក៏ទឹកដូងអី 4-5,000 ដូចតែនៅលើគោកដូចតែគ្នាហ្នឹងចាំបាច់យកមកនាំទៅហត់នឿយអីណាបងប្អូនហើយនៅលើនេះក៏មានម៉ូតូឌុបដែរអូបើសិនយើងចង់ទៅណាក្រៅពីគេឌុបយើងក៏អាចជួលម៉ូតូឌុបបានដែរអូខេឥឡូវយើងដើរមកខាងនេះឃើញថានៅទីនេះគឺមានទេសនៈមានអូតែលនិយាយទៅរកលក្ខណៈបែបហូតែលដែរមានចិនច្រើនដែរតែនៅទីនេះណាហើយបន្ទប់នៅទីនេះគឺចាប់ពី $9រហូតដល់$100គឺមានទាំងអស់ណាហើយយើងលើមកដល់ខាងនេះឃើញថាឆ្នេរនៅថងនេះរៀងស្អាតដោយសារទីនេះអត់សូវមានលក់អីហ៎អញ្ចឹងថាឃើញឆ្នេរនៅថងនេះស្អាតហើយបើយើងដើរបន្តទៅមុខបន្តិចទៀតនោះគឺឆ្នេរវ៉ៃបិចហើយហើយហួរវ៉ៃបិចទៅហ្នឹងគឺឆ្នេរ Tree House កន្លែងនោះដែលមានឆ្នេរថ្មមានដុំថ្មអដិកអដបថតរូបស្អាតមែនទែននៅទីនោះប៉ុន្តែដោយសារខ្ញុំនេះអត់សូវមានពេលនិយាយទៅខ្ញុំជូនភីយោមកទេប៉ុន្តែខ្ញុំឆ្លៀតហើយនិយាយបើសិនជាភីយោខ្ញុំឃើញវីដេអូនេះគាត់ថាអូអញ្ចឹងហើយបាត់ស៊ូគូប៊ូស៊ូតាមប៉ិតហ្នឹងគឺមកលួចថតឃ្លីបសោះណាបងប្អូនហើយកន្លែងនេះពីមុនណានិយាយទៅកាលពីមុនគឺជាផ្ទះឈើទេប៉ុន្តែដោយសារគាត់អាប់ដេតឡើងគាត់ធ្វើជាផ្ទះថ្មដាក់កញ្ចក់ទៅជាបន្ទប់អូខេឥឡូវសូមបន្តការទស្សនាទៀតហើយបើយើងមកដល់អីគេស្មៃរីសតស្មៃរីសតហើយយើងមកដល់រេស្តូរ៉ង់មួយរេស្តូរ៉ង់នេះខ្ញុំបាទធ្លាប់ជូនភីយោមកហូបបើសិនជាបងប្អូនចង់កក់មកហូបចង់អីហ្នឹងអាចតាក់ទងគាត់បានគឺហៅថា Smile Restaurant ឬក៏ Smile Resort ហើយកន្លែងនេះយើងឃើញថាមានកន្លែងជួលម៉ូតូទឹកឬក៏ជួលកង់ជិះហើយកង់ទឹកហ៎ហើយក៏មានតកែចិនក៏មានតកែខ្មែរក៏មានដែរនេះគឺជាភ្ញៀវទេសចរគាត់កំពុងតែសម្រាកលំហែហើយនោះចុងកោះដែលខ្ញុំកំពុងតែនិយាយហ្នឹងគឺនៅចុងកោះខាងនោះហើយហាងនេះគឺហាងចិននេះស្គាល់គ្នាខ្ញុំដើរចូលទៅស្គាល់គ្នាដែរការលើកមុនខ្ញុំធ្លាប់នាំភ្ញៀវទៅស្នាក់នៅឯ Resort ចុងកោះគឺ Resort For All Resort នោះឥឡូវហ្នឹងគាត់មកបើកនៅទីនេះទៀតហើយគាត់ក៏មានអាម៉ូតូកង់4ហ្នឹងសម្រាប់ជួលមានអាកង់ជិះលើទឹកហ្នឹងសម្រាប់ជួលអូខេឥឡូវនេះខ្ញុំមកសាកជិះកង់គាត់តែជីលើទឹកឯជីមិនរួចណាអូខេគ្រាន់តែចង់កប្លែងលេងជូនបងប្អូនទស្សនាតែប៉ុណ្ណោះហើយឥឡូវនេះចង់ប្រាប់បងប្អូនថានៅលើកោះនៅលើភូមិកោះតូចនិយាយតែជាប់មាត់នៃកន្លែងដែលខ្ញុំដើរកាត់មិញហ្នឹងគឺរេស្តូរ៉ង់ដ៏ធំមួយបើសិនជាយើងមកជាក្រុមធំអីយើងអាចរៀបធួររៀបជាក្រុមអីបានតាមដែលយើងកំងសេតមនុយសេតប្រមាណដុល្លារអីអាចកំងបានអូខេបងប្អូនឥឡូវនេះគឺជាពេលដែលខ្ញុំបាទត្រូវបន្តកម្មវិធីរបស់ខ្ញុំទៀតចាក់ចេញពីភូមិកោះតូចទៅស្ទូចត្រីសូមបងប្អូនរងចាំទស្សនាវីដេអូមួយទៀតដែលធ្វើអំពីការស្ទូចត្រីអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនឲ្យមានសុខភាពល្អសុខសប្បាយធ្វើដំណើរទៅណាមកណាជួបតែសុខសวัสดิភាពសូមអរគុណនិងសូមជម្រាបលាយេគ្រូសាអសថាតឡៅជិះដំណើរកំពុងកថាសិនតាអញអញមិនហ៊ានជិះទូកទេមានដឹងអីសិនតាជើងខ្លាំងឥឡូវពីណាជើងខ្លាំងឡើយហូបមួយ